KH គួរស្មើនឹងអក្សរ K ដែរគួរស្មើនឹងអក្សរ K ខួរស្មើនឹង KH គួរស្មើមកកាន់វីដេអូថ្មីនៅថ្ងៃនេះយើងនឹងសិក្សាទៅលើអក្សរឡាតាំងខ្មែរអង់គ្លេសនៅថ្ងៃនេះយើងសិក្សាអំពីអក្សរឡាតាំងខ្មែរទៅអង់គ្លេសអញ្ចឹងយើងទៅដឹងទាំងអស់គ្នាអញ្ចឹងនេះគឺជាថ្នាក់ដំបូងរបស់យើងទាំងអស់គ្នាដែលភាសាអង់គ្លេសហៅថាខ្មែរ English Latin Script ខ្មែរ English Latin Script ថ្នាក់ដំបូងសងនេះថា first class ចឹងកុំឲ្យវែងឆ្ងាយយើងបន្តទៅសិក្សាមេរៀនរបស់យើងតែម្ដងដែលយើងនឹងសិក្សាទៅលើអក្សរឡាតាំងខ្មែរអង់គ្លេសនេះគឺជាមេរៀនដែលយើងត្រូវរៀនអក្សរអ្វីខ្លះត្រូវនឹងអក្សរអ្វីខ្លះបាទអញ្ចឹងអក្សរកខ្មែរយើងស្មើនឹងអក្សរ K ភាសាអង់គ្លេសអញ្ចឹងកស្មើនឹងអក្សរ K ខស្មើនឹង KH ខស្មើនឹង KH គួរស្មើនឹងអក្សរ K ដែរគួរស្មើនឹងអក្សរ K ខួរស្មើនឹង KH ខួរស្មើនឹង KH ងអក្សរងស្មើនឹង NG ចស្មើនឹង CH ចស្មើនឹង CH ឆស្មើនឹង CH អក្សរឆស្មើនឹង CH ភាសាអង់គ្លេសអក្សរជួស្មើនឹង CH អក្សរឈួស្មើនឹង CAA អក្សរញស្មើនឹង NA អក្សរញស្មើនឹង NA អក្សរដស្មើនឹងអក្សរ D ណាថស្មើនឹងអក្សរ TH ដស្មើនឹងអក្សរ D ធួស្មើនឹង TH N ស្មើនឹងអក្សរអក្សរណស្មើនឹង N សណស្មើនឹង N T ស្មើនឹងអក្សរតផស្មើនឹង TH តួស្មើនឹងអក្សរ T ធួស្មើនឹង TH N ស្មើថាអក្សរណស្មើនឹងអក្សរ N អក្សរបស្មើនឹងអក្សរ V ផស្មើនឹង PA ផស្មើនឹងអក្សរភាសាអង់គ្លេស PA អក្សរពស្មើនឹងអក្សរ P ពស្មើនឹង PA មស្មើនឹងអក្សរ M យស្មើនឹងអក្សរ Y រស្មើនឹងអក្សរ O L ស្មើនឹងអក្សរ L V ស្មើនឹងអក្សរ W បាទយ៉ាង W ស្មើនឹងអក្សរ V សស្មើនឹងអក្សរ S ហស្មើនឹងអក្សរ H ឡស្មើនឹង L អស្មើនឹង A ឬក៏ O បាទនេះដែលយើងត្រូវចាំដំបូងដើម្បីយើងធ្វើការប្រកបឈ្មោះប្រកបអ្វីដើម្បីឲ្យយើងងាយស្រួលទាំងអស់គ្នាយើងដើម្បីឲ្យយើងសរសេរឈ្មោះបានគឺយើងត្រូវចាំនៅអក្សរឡាតាំងខ្មែររបស់យើងបាទហើយនៅវីដេអូថ្មីបន្តទៀតខ្ញុំនឹងធ្វើអំពីស្រៈភាសាអង់គ្លេសអក្សរឡាតាំងខ្មែរអង់គ្លេសដែលនិយាយអំពីស្រៈភាសាខ្មែរយើងស្មើនឹងអក្សរអង់គ្លេសអីខ្លះអញ្ចឹងយើងចាំទាំងអស់គ្នាហើយយើងមកហាត់ចាំដើម្បីយើងងាយស្រួលក្នុងការសរសេរឈ្មោះរបស់យើងហើយមេរៀនក្រោយខ្ញុំនឹងបន្ថែមនឹងប្រាប់ជូនបងប្អូនសិស្សានុសិស្សជាបន្តទៀតអញ្ចឹងចំពោះវីដេអូនេះបើសិនមានការខុសឆ្គងយ៉ាងណានោះក៏សូមខន្តីនិងអភ័យទោសបាទអញ្ចឹងក៏សូមអរគុណនិងសូមគោរពលា